ជាសួរអង្គចា៎អឺខ្ញុំមកពីខាងវិជ្ជាមណ្ឌលឯកសារកម្ពុជាហើយខ្ញុំមកនេះចង់សុំពេលអង្គបន្តិចដើម្បីសម្ភាសន៍បាទបាទបាទអឺជាដំបូងខ្ញុំចង់ស្គាល់ឈ្មោះអង្គសិនអង្គឈ្មោះជួយវណ្ណានៅភូមិកោះគូភូមិមានជ័យស្រុកសីសង្ខោខេត្តកំពង់ចាមហើយបច្ចុប្បន្ននេះអង្គមានអាយុប៉ុន្មានដែរអូអាយុអង្គអាយុ57បាទ57ឆ្លប់ឆ្លងកាត់សម័យខ្មែរក្រហមហ្នឹងឆ្លងបានឆ្លងហើយកាលពីសម័យប៉ុលពតហ្នឹងអង្គមានចងចាំអ្វីខ្លះចងចាំបានផងថាអង្គកាលនោះចូលកុមារទៅអាយុ10ឆ្នាំបាទហើយទៅគេថាឲ្យលើកឯគូគេថាលើកឯគូតែលើកឯគូនោះគេដាក់ថាឲ្យលើកម៉ាក់ក្នុងមកព្រឹកហ្នឹងបាន3ប្រគីហើយឯគូហ្នឹងដើរលើកតាមផ្ទះមិនមែនលើកផ្ទះយើងទេដើរលើកតាមផ្ទះឲ្យទៅដើរនោះគ្នាបាទគឺការគោឈ្មោះគ្នាដែលគឺថ្មីហ្នឹងនៅទៅដើរនេះអញ្ចឹងបាទទៅមុនទៅក្រោយនេះបោះគ្នានេះបោះគ្នាទៅទៅអញ្ចឹងគឺការអត់គ្រប់តែកំណត់គេបែងប្រគីយើងបានតែ2អញ្ចឹងទៅស្អែកឡើងគេឲ្យយើងលើកធ្វើមកអត់គ្រប់ទៅបាទហើយក្នុងសម័យនោះគេមានចម្លៀសអង្គទៅខាងណាទៅណាអង្គចាំបានថាចិត្តបំរុងវិញជំនាញនោះនៅរយៈពេល3ខែទៀតប៉ុន្តែគឺថាពីទៅគេវាយបាយអពគេវាយបាយហ្នឹងទៅក្នុងយើងគេគេវាយបាយទៅពួកអ៊ំអត់បានទៅវិញបាទទីជំនាញនេះសារអីដែរជំនាញជំនាន់នោះលើកទៅចាក់ចាំងនិយាយថាគេយកទៅវាយចោលហើយតកតងនឹងការហូបចុកវិញនៅសម័យនោះមិនដែរការហូបចុកសម័យនោះហូបប្រហែលហូបប្រហែលជុំគ្នានៅកន្លែងមួយអញ្ចឹងទៅគេហៅថាឃ្លាំងបាទដល់ពេលដល់ម៉ោងគេបាយជុំទៅបាយជុំនេះយើងកាន់ចានទៅពុញពងវងទៅគេដាក់វងវងទៅហូបប្រហែលជាមួយគ្នាហើយហូបបានគ្រប់គ្រាន់ណាមិនគេគ្រប់ទេជួនគ្រប់គ្រប់ជួនក៏អស់ចឹងបន្តែអស់ធម្មតាហើយតែឈប់បាទហើយក្នុងសម័យនោះអ៊ំមានធ្លាប់ការជំងឺធ្លាប់អីធ្លាប់ឈឺធ្លាប់អីអីជំងឺនោះកាលពីសម្រាប់អ៊ំនៅក្មេងវាកើតតែជំងឺក្តៅខ្លួនក្តៅអីហ្នឹងទៅបាទហើយមានឆ្នាំមានអីជាបាទសម្រាប់ខ្ញុំថាយើងជួយឈឺខ្លាំងទៅគេមានកន្លែងប៉ែគេដេកដែរដូចប៉ែបាទគេចាក់ដេកប៉ែមកដាក់ដេកប៉ែទៅគេហៅប៉ែស្រុកប៉ែអីចឹងដែរបាទហើយមកដល់សម័យបច្ចុប្បន្នវិញអ៊ំមានសុខភាពយ៉ាងណាសុខភាពអ៊ំប្រចាំកាយហ្នឹងគេហៅជំងឺប្រភេទអ៊ូម៉ូនបាទហើយក្រពះហើយនឹងសន្លាក់ខ្លួនខ្លួនបាទជាថប់ថប់ទៅហើយអរគុណចា៎អរគុណច្រើនដែលបានផ្តល់ការសម្ភាសន៍អរគុណច្រើនបាទ